ិមិត្តនិងជនរួមជាតិជាទីស្នេហាខ្ញុំម៉ៃច័ន្ទសំណុំសូមបន្តអានអត្ថបទស្តីអំពីដាំដប់ទឹកសម្រាប់យកទឹកមួយភាគ4អ្នកបានជ្រាបបទពណ៌នាអ្នកបានជ្រាបអំពីការសន្ទនាផ្ទាល់របស់លោកអាយូណាដាសជាមួយនឹងលោកខាកន្លងមកហើយឥឡូវនេះខ្ញុំសូមជូនឧទាហរណ៍មួយទៀតខ្ញុំសូមជូននៅបទសម្ភាសន៍មួយទៀតរវាងលោកអាយូណាដាសនិងអ្នកស្រីអាគនីសូមរីករាយសម្រាប់ដូចតទៅភាគ4ខ្ញុំសូមជូនបទសម្ភាសន៍ប្រហាក់ប្រហែលគ្នាមួយទៀតរវាងលោកអាយូណាដាសនិងអ្នកស្រីអាតនីអ្នកស្រីរ៉ាតនីកំពុងរៀបចំបោះពុម្ពផ្សាយសៀវភៅថ្មីមួយប៉ុន្តែអ្នកស្រីហាក់រីរ៉ែក្នុងចិត្តនិងមានបារម្ភអន្តះអន្តែងផុសឡើងពីក្នុងខ្លួនថាខ្ញុំពុំអាចមានសមត្ថភាពសមល្មមនឹងធ្វើបាននោះទេ I am not big enoughអារម្មណ៍នេះចេះតែបន្លឺឡើងជ្រាំដែលជ្រាំដែលវាពុំរសាត់បាត់ពីខួរក្បាលគាត់សោះបញ្ហានេះគឺតើធ្វើយ៉ាងណាអាចលុបបំបាត់អារម្មណ៍អវិជ្ជមានបែបនេះពីខួរក្បាលបានតើអាចចេញឲ្យផុតអំពីសភាពច្រាស់ច្រើនអន្តែអន្តែងក្នុងចិត្តក្នុងអារម្មណ៍បានឬទេតាមរបៀបណាបាទពិតជាបានតាមវិធីរំលាយដាច់ស្រឡះនៅពេលសម្ភាសលោកអាយូណាដាសបានតម្រូវឲ្យអ្នកស្រីរ៉ាក់នេះបង្កើនបំពួកស្ថានភាពអន្តះអន្តែងក្នុងចិត្តឲ្យដល់កម្រិតកំពូលដោយប្រើពាក្យ I am not big enough I am not big enough ជាច្រើនដងជាច្រើនរំថើនឡើងរំថើនឡើងបន្ទាប់មកគាត់បង្គាប់ឲ្យអ្នកស្រីរ៉ាក់នេះបន្ធូរសម្រាកលំហែភ្លាមភ្លាមពលែងអារម្មណ៍តឹងតែងនោះភ្លាមភ្លាមតាមវិធីដូចខ្ញុំជម្រាបលម្អិតខាងលើស្រាប់អ្នកស្រីអាននេះបានទទួលភាពស្ងប់ក្នុងចិត្តភ្លាមភ្លាមអស្ចារ្យណាស់ប៉ុន្តែការប្រតិបត្តិតែម្ដងដូច្នេះពុំសម្រេចទាំងស្រុងទេគាត់ទៀមទាត្រូវអនុវត្តរបៀបនេះជាច្រើនលើកច្រើនសារថែមទៀតរហូតដល់អារម្មណ៍ទាំងអស់នោះរលាយអស់អំពីក្លាំង memory របស់គាត់ចំពោះអ្នកចេះភាសាអង់គ្លេសសូមស្ដាប់សម្ភាសន៍ដោយផ្ទាល់រវាងលោកអាយូណាដាសនិងអ្នកស្រីអាគនីដូចតទៅ Hi Rakni Hi What's going on Well I'm just getting ready to find a publisher for my new book and I'm doing the book proposal and there's a lot of feelings about not being big enough or being too smallto take my rightful place on the stage of consciousness books. I know how that feels. Try saying, I'm not big enough. I'm not big enough. Say it again. I'm not big enough. Do you feel a charge when you say that? Where do you feel that in your body? Right here. Good, that's right, in your solar plexus. Right in my solar plexus, yes. Yes, say it again. I'm not big enough. Close your eyes. I'm not big enough. And if this charge was like a frequency, how strong is it from 1 to 10? About 4. Is it possible for you to consciously, deliberately make that more? Yes. Go ahead and do that now.
saying it out loud. I'm not big enough. Keep saying it. I am not big enough. Yes, and how strong is the frequency now? About 6. So keep intensifying it, keep saying the statement. I am not big enough. Yes, keep going. I'm not big enough. Good, keep going. I'm not big enough. That's right, keep it going. I am not big enough. Yeah, how strong is the frequency of that now? About 8. So make it stronger, take it all the way. All you can feel is this and nothing else. Enough. I am not big enough. Keep building it. I'm not big enough. So everything disappears except this frequency of not big enough. I am not big enough. Keep building. I'm not big enough. Keep building. I'm not big enough. Let it completely take you over. I'm not big enough. Can you have more than this? No. Okay, it's the maximum. Ragni, just let it go now completely. Let everything drop. That's right. Just falling back into the question, who am I? Who am I? Who is here? Who is present? Who is aware? Who am I? Who is hearing this sound? Who is feeling the sensation in the body? And when you ask yourself this question in this way, what is found? Awareness. Awareness. Just let yourself relax and be that awareness itself. And if what we're doing here was like a film or a tape, going through a machine, could you cut the tape which connects one moment to the next? That means, can you feel the touch in this moment without thinking of the touch in another moment? Yes. So bring your hand back to your solar plexus again. And what's under your hand now? My solar plexus. How does that feel? Calm. Calm. Good. Say the words now, I'm not big enough. I'm not big enough. How does it sound? Like an interesting idea. Does it sound real? Does it sound like it has meaning? No. Uh-huh. Say the words now, I'm too big. I'm too big. How does that sound? Silly. I say I'm not big enough. I'm not big enough. I'm too big. I'm too big. I'm not big enough. I'm not big enough. I'm too big. I'm too big. Do you notice any shift energetically inside you as you move between these statements? No, it's like cancelled. Cancelled out. Let your eyes come open. Mm-hmm. Getting your book proposal ready? Yes. Yes? Getting ready to come out into the public arena more? Yes. And how is that? Feels good and exciting, actually. Mm. Thank you. Thank Simple. You. Mm. Thank you.
ខ្ញុំសូមបន្តអានទៅទៀតកន្លងមកខ្ញុំបានជម្រាបជូនយ៉ាងលម្អិតអំពីវិធីរំលាយដាច់ស្រឡះ Radical Releasing ដែលពាក់ព័ន្ធនឹងរឿងជាក់ស្ដែងដូចជាការភ័យខ្លាចប្លង់ជាដើមសូមអ្នកយកវិធីនេះទៅរៀបបំបែកប្រើក្នុងករណីទុកវេទនាក្នុងចិត្តផ្សេងផ្សេងទៀតដូចជាការភ័យខ្លាចការព្រួយបារម្ភទំនាស់ក្នុងចិត្តចំណែនប្រច័ណ្ឌព្រួយពីអនាគតពុំទៀងទាត់រកពុំឃើញកោះពុំឃើញត្រើយទុកក្រៀមក្រំជាពិសេសនៅបាតុភូតអវិជ្ជមានដែលមាននិន្នាការរុញច្រានចេញជាបន្តបន្ទាប់វិធីប្រតិបត្តិមានទម្រង់ដូចដូចគ្នាពោលគឺមាន2ដំណាក់កាលដំណាក់កាលទី1បង្កើនធម៌ពលអវិជ្ជមានភាពតានតឹងក្នុងខ្លួនឲ្យដល់កម្រិតកំពូលតាមការនិយាយរឿងឬតាមការប្រើពាក្យពេចន៍អន្តរហៅបង្កឡើងបញ្ឆេះបើភាពតានតឹងនេះឡើងដល់កម្រិតខ្ពស់លែងលូតទៅមុខទៀតបានពេលនេះជាដំណាក់កាលទី2ក្នុងដំណាក់កាលទី2ត្រូវមានស្មារតីភ្ញាក់រលឹកដាក់ចិត្តនិងកាយឲ្យសម្រាកមួយព្រឹកនេះកណ្ដាលភ្ជុះខ្មៅងងឹតនេះដោយប្រើប្រាស់របៀបណែនាំលម្អិតខាងលើធ្វើដូច្នេះបានប្រពៃហើយធ្វើដូច្នេះបានប្រពៃហើយអ្នកនឹងពិសោធន៍ឃើញការរំដោះចិត្តភាពធូរស្រាលភ្លាមភ្លាមនេះជាសញ្ញាល្អប្រពៃហើយសូមបន្តអនុវត្តរបៀបនេះដដែលដដែលជាច្រើនលើកច្រើនសាររហូតដល់អ្នករួចផុតសម្ពាធមនោសញ្ចេតនាខ្មៅនោះនោះទាំងស្រុងអាចចំណាយពេលមួយខែឬកន្លះឆ្នាំឬយូរជាងនេះបើចាំបាច់ទៅតាមរឿងធំឬតូចទៅតាមក្របពុកម្មចាស់ច្រើននោះតិចអ្នកអាចប្រតិបត្តិវិធីរំលាយដាច់ស្រឡះនេះដោយខ្លួនឯងតែម្ដងបងបាញ់មានដៃគូនៅកើតណានអ្នកអាចភ្ញាក់រលឹកទាន់ពេលដែលភ្ជុះចិត្តកំពុងបោកបក់ញាក់រលឹកវង្វេងសតិសម្រាប់បានសូមប្រិមិត្តជាទីនឹងជិនរួមជាតិជាទីស្នេហាខ្ញុំមកចាន់សំណុំសូមស្លេះការអានអត្ថបទស្ដីអំពីដាំទឹកដប់សម្រិតយកទឹកមួយត្រឹមនេះសិនសូមបន្តស្ដាប់នៅភាគទី5ទៅទៀតសូមអ្នកនៅក្រុមញាតជួបនឹងភ័ព្វសំណាងសេចក្ដីសុខចម្រើនរីករាយតរៀងទៅសូមអរគុណនិងជម្រាបលា